ស <Sess> ួស្តីបងប្អូនពុកម៉ែសុកស្បាយបាទបាទឃើញថាមានបងប្អូនមួយចំនួនតូចណាគាត់បានខមមិននៅក្រៅវីដេអូដែលខ្ញុំបានឡាយពីថ្ងៃមុននោះណាបាទថាខ្ញុំនឹងកាន់ជឿបងប្អូនបើកស្មារតីបាទហើយមានអ្នកខ្លះនោះចោទខ្ញុំថាជាមនុស្សខូខើបាទបាទហើយឥឡូវនេះខ្ញុំសូមអានខមមិនរបស់គាត់ដែលគាត់បានសរសេរណាដាក់ថាអញ្ចឹងបងប្អូនពុកម៉ែ លោកកង3ជាមនុស្សខូខើនាយយកតែឈ្នះបងប្អូនប្រុសម៉ែបាទបានអញ្ចឹងខ្ញុំសូមឆ្លើយតបទៅនឹងម្ចាស់ខមមិនដែលចោតខ្ញុំថាជាមនុស្សខូខើនាយយកតែឈ្នះបាទអញ្ចឹងត្រង់ចំណុចណាដែលចោតខ្ញុំថាជាមនុស្សខូខើបាននិយាយយកតែឈ្នះបាទអញ្ចឹងសូមលើកហាតផលមកមើលបាទចំណុចណាដែលខ្ញុំកាន់ជើងបងប្អូនបើស្រមៃហើយចំណុចណាថាខ្ញុំជាមនុស្សខូខើនាយយកតែឈ្នះបាទ ខ្ញុំមិនមែននិយាយយកតែឆ្នះនោះទេខ្ញុំនិយាយឲ្យវិទៅតាមការជាក់ស្ដែងណាបាទដូចដែលខ្ញុំបានស្រាយបំភ្លឺរឿងដែលគេចោទប្រកាន់ប្អូនបើសម្ញនេះណាថាជាមនុស្សបំពุลសង្គមណាហើយថាជាមនុស្សកេងប្រវញ្ចផ្នែកហេរញ្ញវត្ថុហើយចោទប្អូនបើសម្ញថាជាមនុស្សខូតកុហកណាអញ្ចឹងរាល់អវ័យដែលបងប្អូនមហាជនមួយចំនួនតូច គាត់បានចោតប្រកានទៅលើប្អូនបើសម្ញនេះណាព្រោះខ្ញុំមើលទៅវើដែលប្អូនបើសម្ញគាត់ធ្វើរាល់ថ្ងៃនេះគឺអត់មានដូចអ្វីដែលបងប្អូនមហាជនចោតប្រកានគាត់ថាគាត់នឹងគឺជាមនុស្សខូតកខណាជាមនុស្សបោកប្រាស់ហើយជាមនុស្សកេងប្រវញ្ញផ្នែកហេរ៉ាញ់វត្ថុបាទវាអត់មានណាបាទវាអត់មានហេតុផលណាដែលប្អូនបើសម្ញធ្វើដូចនេះបាទ ពួកប្អូនបើឆ្នាំនេះគឺជាមនុស្សស្លូតត្រង់ស្លូតបូតការនិយាយស្ដីពីរស់ពីសាបាទចរិតរកពីសុភាពរៀបសាចេះអោនលំទោនជាមួយនឹងចាស់ទុំបាទរៀមច្បងយើងសិល្បៈចំនួនមុនបាទរួចក្រមអស់លោកឯងនេះណាដូចជាក្រមសេងតារាអីនេះក្រមព្រះសុរិយាអីនេះណាចេញមកទទឹងទឹះចង្េងចង្ងាងនេះណាដោយឲ្យរឿងទៅស្រាវជ្រាវសំភាសណាសំភាសចារប្រធានទាំងអស់ណា សម្ភាសខុសកុលដៅណាដោយរឿងក្រមព្រះសូរិយានេះណាគ្រាន់តែអារឿង pasport ខុសខៃឆ្នាំបន្តិចហ្នឹងយកមក live បងហោះឲ្យផ្អើលពេញបណ្ដាញសង្គមធ្វើឲ្យមហាជនមួយចំនួនខ្លះច្រឡំជេរបងអូនបើសម្ញាច់ទៅវិញឃើញណាបាទរួចដូចលោកសេងតារាយហ្នឹងឃើញណាទៅសម្ភាសទៅសម្ភាសខាងសាច់ខ្លាញ់នោះបើយើងចង់ដឹងរឿងពិតបងអូនបើសម្ញាច់មិនក៏មិនទៅសម្ភាសទឹកដីខេត្តកំពង់ឆ្នាំងទៅ បាទវាអត់ត្រូវបាទរួចក្រោយមកលោកសេងតារានេះក៏ទៅសម្ភាសបងប្អូនបើសម្ជាក់នៅដល់គេហដ្ឋានបងប្អូនបើសម្ជាក់ទៀតបាទនៅឯបរិយ XM Lucky Home នោះបាទរួចខ្សែអັດដែលលោកសេងតារាបានទៅសម្ភាសជាមួយនឹងបងប្អូនបើសម្ជាក់នៅឯបរិយគាត់នោះបាទតាមពិតទៅខ្សែអັດនេះអត់មានខូចសម្លេងអីទេណាបងប្អូនពុកម៉ែបាទហើយក៏អត់មានខូចមិនខូចអីដែរក៏អត់មានអស់ថ្មអស់អីដែរ មិនដូចអ្វីដែលលោកសេងតារាបានលើកនិយាយនៅពេលដែលដែលគាត់បានយកវីដេអូមួយនេះមកចាក់ផ្សាយនោះទេព្រោះខ្លាចមហាជនទាំងអស់ណាដឹងដឹងនៅពាកពេចដែលប្អូនបើសម្ញហ្នឹងបានបកស្រាយប្រាប់ដល់មហាជនបាទព្រោះខ្លាចរឿងអាចកំបាំងដែលប្អូនបើសម្ញហ្នឹងគាត់បកស្រាយនៅក្នុងវីដេអូដែលលោកសេងតារានេះសម្ភាសគាត់បាទខ្លាចមហាជនទាំងអស់ណា អឺ jol នៅទាំងវើទាំងវើអាក្រក់របស់លោកសេងតារាដល់អញ្ចឹងហើយលោកសេងតារានេះគាត់ភូតកុហកដល់មហាជនថាអឺកាមេរ៉ាដែលគាត់បានថតហ្នឹងគឺអស់ថ្មណាហើយមកប្រាប់បងប្អូនមហាជនហ្នឹងថាកាមេរ៉ាកំពុងតែថតវីដេអូសម្ភាសជាមួយនឹងបងប្អូនបើសម្ជាក់ហ្នឹងអស់ថ្មអស់ថ្មហើយអត់មានលឺសម្លេងខូចសម្លេងណែបើសិនបើអស់ថ្មអស់ថ្មហេតុអីក៏ចាប់យករូបភាពដែលកំពុងតែសម្ភាសបងប្អូនបើសម្ជាក់បានណា ដូចនេះអ្វីដែលលោកសេងតារាគាត់បានរៀបរាប់នេះណារៀបរាប់ប្រាប់មហាជនថាកាមេរ៉ាគាត់កំពុងតែថតធ្វើបတ်សម្ភារជាមួយនឹងបងអូនបឺតសម្ដែងនេះអស់ថ្មហើយថតទៅវាអត់បានលឺសម្លេងលឺអីទេនេះគឺជាពាក្យភូតកុហកដោះសាររបស់លោកសេងតារានោះទេបាទអញ្ចឹងកាមេរ៉ាប្រសិនបើអស់ថ្មវារលត់ទៅណាបងប្អូនប្រជាទេបាទរលត់ហើយបាទហើយយើងចាប់យករូបភាពទៀតគឺអត់បានជាប់ទេណា បើសិនបាទយើងខតចាប់យករូបភាពទៀតព្រោះវាអស់ថ្មទៅហើយបាទអញ្ចឹងបាទកាមេរ៉ានេះចាប់ឃើញរូបភាពហើយហេតុអីបានអត់លើសំឡេងបាទវាមានកាលៈទេសៈលើកលែងដែរណាដែលមិនមានលើសំឡេងជូនកាលវាអាចខូចម៉េចក៏ប៉ុន្តែណានៅក្នុងពេលនោះណាកាមេរ៉ានោះអត់មានខូចម៉េចទេបាទហើយថ្មនោះក៏អត់មានអស់ដែរបងប្អូនប្រុសម៉ែប្រសិនបើអស់កាមេរ៉ានោះចាប់យករូបភាពនោះអត់បានទេណាបងប្អូនប្រុសម៉ែបាទយើងត្រូវយល់ឲ្យដឹងនៅត្រង់ចំណុចនេះបាទព្រោះលោកសេងតារានេះ ខ្លាចបងប្អូនពុកម៉ែដឹងរឿងពិតណាបងប្អូនពុកម៉ែបាទណាគ្រាន់តែប៉ុណ្្នឹងលោកសេងតារាភូតកុហកទៅហើយណាឃើញទេបងប្អូនពុកម៉ែព្រោះខ្ញុំដឹងរឿងនេះខ្ញុំដឹងបាទអញ្ចឹងនេះគឺជាទាំងវើភូតកុហករបស់ក្រមសេងតារាបាត់ទៅហើយបាទបោកប្រាស់មហាជនបាត់ទៅហើយឃើញទេបងប្អូនពុកម៉ែបាទព្រោះខ្ញុំមើលឃើញចំណុចហ្នឹងតាំងពីដំបូងម៉េចណាតាំងពីដំបូងខ្ញុំឃើញលោកសេងតារាហ្នឹងសំភារជាមួយនឹងបងប្អូនបើស្រមៃដល់សំភារហើយ យកមកចាក់ផ្សាយអត់មានយកអាសំឡេងអオリジナルដែលបងប្អូនបើសម្ញាច់ឆ្លៅឆ្លងជាមួយគាត់ទេបាទអត់មានឮទេណាឮតែសំឡេងគាត់និយាយឡាយពីក្រៅទៅទេបាទអញ្ចឹងគាត់ថាប្រាប់បងប្អូនមហាជនថាអស់ថ្មកាមេរ៉ារបស់គាត់អញ្ចឹងអត់ឮសំឡេងទេថតបានឃើញតែរូបវាអត់ពិតទេណាបងប្អូនពុកម៉ែនេះគឺជាការភូតកុហករបស់សិញ្ញាតារានោះទេបាទព្រោះវីដេអូដែលលោកសិញ្ញាតារាបានធ្វើបတ်សម្ភាសជាមួយនឹងបងប្អូនបើសម្ញាច់នៅក្នុង បុរី HM Lucky Home នេះបាទសំឡេងវីដេអូនេះគឺអត់មានខូចទេណាបងប្អូនពុកម៉ែអឺលោកសេងតារាជិះអ្នកភូតកុហកនោះទេហើយនៅពេលដែលវីដេអូគាត់យកមកចាក់នេះណាបាទគាត់បិទសំឡេងសំឡេងដែលប្អូនបើកសម្ាចនេះណាឆ្លោយជាមួយនឹងលោកសេងតារានេះគាត់គាត់បិទសំឡេងយ៉ាងអស់ណារួចទៅគាត់ភូតកុហកថាកាមេរ៉ារបស់គាត់កំពុងតែថតនេះគឺអស់ថ្មបាទអស់ថ្មហើយអត់បានឮសំឡេងនោះទេណែអានេះគាត់ភូតកុហកបាត់ទៅហើយបាទ បាទម្ល៉េះកាមេរ៉ាណាអស់ថ្មចាប់យករូបភាពបាននោះទេណាបងប្អូនប្រុសម៉ែបាទត្រូវត្រូវពិចារណានៅត្រង់ចំណុចនេះណាបងប្អូនប្រុសម៉ែបាទហ៊ុចរឿងដែលប្អូនបើសម្ញច compung តែឆ្លោយជាមួយនឹងការធ្វើប័តសម្ភារជាមួយនឹងលោកសេងតារានេះបាទខ្ញុំដឹងទាំងអស់បាទសំឡេងគឺវីដេអូមួយនេះគឺអត់មានខុសសំឡេងទេក៏ប៉ុន្តែលោកសេងតារានេះណាខ្លាចមហាជន ដឹងនៅរឿងរ៉ាវដែលបងប្អូនបើសម្ដែងបាទឆ្លោយនៅក្នុងបទសម្ភាសជាមួយនឹងលោកសេងតារានេះហើយខ្លាចបងប្អូនមហាជននឹងយល់ថាលោកសេងតារានេះគឺជាមនុស្សអាក្រក់ដល់អញ្ចឹងហើយលោកសេងតារានេះយកអាវីដេអូដែលគាត់កំពុងតែធ្វើសម្ភាសនេះយកមកចាក់បង្ហាញមហាជននឹងបាទហើយទៅលឺតាសម្លេងគាត់និយាយតែម្នាក់ឯងខាងក្រៅទេរៀបរាប់តែម្នាក់ឯងខាងក្រៅទេរួចគាត់មកប្រាប់ដល់បងប្អូនមហាជនថាកាមេរ៉ារបស់គាត់អត់ថ្មបាទហើយ ខតឃើញតារារូបភាពទេអត់លើសម្លេងនោះទេបាទនេះគឺជាការដោះសាការភូតកុហករបស់គាត់ពីព្រោះគាត់អឺចាក់វីដេអូនេះឲ្យលើសម្លេងដែលបងប្អូនបើសម្ជាក់ផ្ដាល់បទសម្ភាសនោះទៅខ្លាចបងប្អូនមហាជនស្វែងយល់នៅទង្វើអាក្រក់របស់លោកសេងតារាណាដែលធ្វើអវ័យណាដោយមិនមានការអនុញ្ញាតពីបងប្អូនបើសម្ជាក់បាទដល់ម្ល៉េះហើយណាលោកសេងតារានេះយកអាវីដេអូដែលគាត់បានចូលទៅសម្ភាសជាមួយនឹងបងប្អូនបើសម្ជាក់នៅក្នុងគេហដ្ឋាន បូរី XM លាក់គីហូមនេះបាទគាត់បတ်សម្លេងតែម្ដងបាទគ្រាន់តែគាត់បញ្ចូលសម្លេងខាងក្រៅរបស់គាត់បន្តិចបន្តួចនោះទេហើយភូតកុហកថាវីដេអូរបស់គាត់នឹងខូចសម្លេងហើយវីដេអូរបស់គាត់នឹងពេលកំពុងថតនឹងកាមេរ៉ាគាត់នឹងគឺអស់ថ្មបាទបាទនេះគឺជាតង្វើដោះសារភូតកុហករបស់លោកសេងតារាយ៉ាងជាក់ស្ដែងណាបងប្អូនប្រជាបាទរួចឥឡូវយើងពិនិត្យមើលទៅខាងក្រុមបកប្រឆាំងណាដែលកាន់ជើងខាងសេងតារាដែលកាន់ជើងខាងអឺ ក្រុមព្រះសូរិយាខាងលោកយីថងយត់ណោណាបាទឡាយវីដេអូចេញមកណាដោយគ្មានសលធរអីនោះទេការនិយាយស្ដីណាចេញមកគឺដឹងតែពិជគេគេបតិចគេហ្មងណាដាក់បដាសាគេហ្មងឃើញដែរបងប្អូនពុកម៉ែហ៊ុយយើងមើលស្ទងវើបែបនឹងតែល្អទេបាទតែយើងគួរតែទទួលយកទេណាជេរប្រមាថប្អូនបើសម្ញសិតថាស្អីស្អីបាទហ៊ុយខ្លួនឯងប្អូនគេមកកណោណា4-10ឆ្នាំនោះណាហ៊ុយសារភ្នាល់ដាក់ជីវិតទៀត ມັນຖឹមតែដាក់ຊີວິດຄົນອ້າຍໄດ້ປະມູນອ້ອມມາປູດປົງສາວວາດາຍົກຫມົກឲ្យສະຫຼັບជាមួយຄົນອ້າຍទៀតបងប្អូនຄິດເບິ່ງເຖົ້າຕາສອມຫັດຜໍນັ້ນເດບາຮຸຍຄາງແນ່ຄອມມັນນີ້ຈောက်ຂ້ອຍໂຄມថាຊິມະນຸດຄໍຄືນິໄຍໄວຍົກតែຊ្នຽນບາເຈົ້າຄາງក្រົມລູກອ້າຍນັ້ນນາໄລວິດີໂອເຊັ່ນຫມົກຈີເກປະມາດເກນາມັນຖឹមតែຊິດອລប្អូនເບີສະໝាច់ទេນາຈີດອລមនុស្សຈាស់ດາລກອດບານເຊັ່ນຫມົ បញ្ចេញមតិនៅទស្សនៈរបស់គាត់ដែលគាត់បានយល់ឃើញថាលើលោកនេះមិនមានកូនណាអីណាបោះបង់ម្ដាយខ្លួនឯងបោះបង់ឪពុកខ្លួនឯងទៅស្រាបាអូបអ្នកដទៃយកមកធ្វើជាឪពុកធ្វើជាម្ដាយនោះទេណាវាអត់មាននេះគឺជាទស្សនៈពិតរបស់គាត់ពីព្រោះនៅលើលោកយើងនេះវាអត់មានហើយអ្វីដែលខ្ញុំបានគំត្របប្អូនបឺតសម្ដែងនេះគឺដោយសារគាត់កើតមកណាជាក្មេងកំព្រាអត់យល់ថាអ្នកណាជាឪពុកអ្នកណាជាម្ដាយបងកើតរបស់គាត់ឪពុកបងកើតរបស់គាត់ទេ នៅពេលដែលគាត់ដឹងក្តីណាមិនដៃចិញ្ចឹមរបស់គាត់នេះបានចងអល់ប្រាប់แหนឪពុករបស់កូនឯងគឺលោកសិនស៊ីសមុទ្របាទអញ្ចឹងហើយបានគាត់ចងចាំមិនភ្លេចថាឪពុករបស់គាត់គឺជាលោកសិនស៊ីសមុទ្រហើយឥឡូវគាត់បានប្រកាសខ្លួនគាត់ណាស់ប្រាប់មហាជនទាំងអស់ថាគាត់គឺជាកូនបង្កើតរបស់អាចារ្យសំឡេងមានលោកសិនស៊ីសមុទ្របាទអញ្ចឹងការប្រកាសរបស់គាត់នេះគឺអត់មានខុសច្បាប់ខុសអ្វីនោះទេបាទគ្រាន់តែកូនណាស្វែងរកឪពុកតែប៉ុណ្ណោះបាទ អញ <im ្ចឹងប្រសិនបើខាងក្រុមគ្រួសារលោកយីថងយ៉ាត់ណ uh ាມັນទៅទូស្គាល់ມັນជាជាអញ្ចឹងគាត់បង្ហាញខុសតាងរបស់គាត់មកគាត់មានខុសតាងនៅនឹងដៃតាគឺកូនស្រីច្បងរបស់លោកសិនស៊ីសមុទ្រហ្នឹងណាឲ្យមកធ្វើតេស្ត DNA ជាមួយនឹងប្អូនបើសម្ញមកយើងនឹងដងការពុតហើយថាតើប្អូនបើសម្ញពុតជាកូនរបស់អាត្រេតសម្លេងមីរបស់លោកសិនស៊ីសមុទ្រឬក៏អត់ណាប្រសិនបើតេស្ត DNA ទៅរកឃើញលទ្ធផលណាថាប្អូនបើសម្ញមិនមែនជាកូនរបស់លោកសិនស៊ីសមុទ្រវាជារឿងធម្មតានោះទេ បងប្អូនពុកម៉ែពីព្រោះអ្វីដែលគាត់បានដឹងគឺដឹងដោយសារមនុស្សចាស់ជាអ្នកចងអល់ប្រាប់គាត់តើគាត់មិនមែនមកពុត់កខខ្លួនគាត់ណាបាទរួយខាងអស់លោកអ្នកដែលគាត់ចេះច្បាប់នោះណាបាទរួយពាក់ mua កតឹបនេះណាហើយវាញតាលោយទៀតបាទចោតបងប្អូនបឺតសម្ញេចនឹងឯណាថាជាជុនបោកបោកប្រាស់ហើយខូតកខចង់កេងចំណេញផ្នែកហិរញ្ញវត្ថុវាអត់ត្រឹមត្រូវបាទហើយអ្វីដែលបងប្អូនពុកម៉ែដែលគាត់មានទ្រព្យធុនច្រើនស្ដុកស្ដំនោះគាត់ មើលឃើញបងប្អូនបើសម្ញនេះណាដល់ជួបនៅទុកលម្បាក់វេទនាតាំងពីតូចកំព្រាឪពុកម្តាយឲ្យមានគេធ្វើបាបស្ទើរតែអស់ជីវិតទៅហើយនោះបាទគាត់មានចិត្តអាណិតគាត់ក៏បានផ្ដាល់ជាកដោជូនដល់លោកបងប្អូនបើសម្ញអញ្ចឹងទៅមិនមែនបងប្អូនបើសម្ញទៅលួចឆក់ប្លន់ទ្រព្យសម្បត្តិគេនោះទេបាទនេះគឺជាទឹកចិត្តដែលបងប្អូនពួកម៉ែគាត់អាណិតស្រឡាញ់បងប្អូនបើសម្ញតែប៉ុណ្ណោះបាទហ៊ុចលោកឯងមកចោតឯណាបងប្អូនបើសម្ញឯណាសិតថាចង់កេងចំណិញចង់ តောင်းយកគេឈ្មោះលបីបាទគាត់គ្រាន់តែចេញខ្លួនប្រកាសថាគាត់ជាកូនរបស់អាចារ្យសំឡេងមានលោកសិនស៊ីសមុទ្រតៃប៉ុណោះបាទប្រសិនបើខាងលោកយីថងយុតនោះគាត់អនុញ្ញាតឲ្យកូនស្រីគាត់មកធ្វើតេស្ត DNA ជាមួយនឹងបពូនបើសម្ញាច់ដើម្បីបញ្ជាក់ការពិតថាគាត់មិនជឿនោះបាទវាជាប់សាច់រឿងទៅហើយបាទវាអត់មានរឿងអីវែងឆ្ងាយរហូតមកដល់តមកដល់សប្ដាហ៍នេះទេបាទ ដូច្នេះបងប្អូនពុកម៉ែពិចារណាមើលទាំងអស់គ្នាមើលថាតើការស្រាយបំភ្លឺរបស់ខ្ញុំនេះបាទជាមនុស្សខោកខៅនិយាយយកតែឆ្នះឬក៏អត់ពីព្រោះអវ័យដែលខ្ញុំបានស្រាយបំភ្លឺនឹងຄວາມត្រពហ្អូនបើសម្រាច់នេះគឺវាជាក់ស្ដែងបាទគឺប្អូនបើសម្រាច់នេះអត់មាន criteria ចិត្តគំនិតអវ័យមួយណាមកប្រកាសតាមខ្លួនឯងធ្វើជាកូនបង្ការរបស់អាទរិយសំលេងមាសលោកសិនស៊ីសមុទ្រដោយភូតកុហកនោះទេគឺដោយសារចាស់ចាស់ជាអ្នកចងអល់ប្រាប់គាត់នោះទេ ធម្មតាទេបងប្អូនប្រុសម៉ែបាទអ្នកណាក៏ដែរណាកើតមកណាដោយមិនដឹងថាឪពុកជាអ្នកណាមិនដឹងជាអ្នកណាប្រសិនបើមនុស្សចាស់ចង់អល់ប្រាប់ថាហោអ្នកនោះគីឪពុករបស់ឯងអញ្ចឹងកូននឹងត្រូវទៅស្វែងរកឪពុកនោះឲ្យណាអានេះជាកូនកតញ្ញូណាតែបើកូនអកតញ្ញូគេមិនទៅស្វែងរកនោះទេណាអញ្ចឹងគ្រាន់តែប្អូនបើកសម្ដែងនេះណាគាត់ប្រកាសខ្លួនគាត់ថាជាកូនរបស់អធរេតសំឡេងមានលោកសិនស៊ីសមុទ្រហើយលោកសិនស៊ីសមុទ្រគឺជាឪពុកបង្កើតរបស់គាត់តែប៉ុណ្ណេះ donor ចឹងខាងអស់លោកអ្នកចេះច្បាប់ឈ្មោះអីលងពពលីពពនៅស្រុកគេនោះណាមកចោលប្រកັນប្អូនបើសម្ញនឹងថាជាជន់បោកប្រះភូតកុហកចង់តោងគេឈ្មោះល្បីណាគេងប្រវាញ់ហេរញ្ញវត្ថុបាទវាអត់សមហេតុផលណាអញ្ចឹងរឿងដែលកូនស្វាញ់រោគឪពុកនេះគឺវាអត់មានទោះបីហើយក៏អត់មានខុសអីនោះដែរបាទប្រសិនបើយើងពិនិត្យមើលទៅថាឪពុកមែនឬក៏មិនមែនឪពុកនោះបាទវាជារឿងធម្មតាទេបាទ អូនេះគឺជាការស្វែងរកឪពុកពិតប្រកបរបស់គាត់បាទអញ្ចឹងលោកឯកចៅបងប្អូនមើលសម្ដែងឯណាស្ថិតនៅក្នុងមិត្តាទី41ឯណាភូតកុហកប្រះមហាជនបាទវាអត់ធំធ្ងន់ទេបាទរឿងនេះបាទអញ្ចឹងសូមបងប្អូនពុកម៉ែពិចារណាទាំងអស់គ្នាមើលបាទតើការស្រាយបំភ្លឺរបស់ខ្ញុំនឹងមានហេតុផលឬក៏អត់បាទអញ្ចឹងខ្ញុំសូមបញ្ចប់ទំនីសិនណាបងប្អូនពុកម៉ែជូនពរសម្ដាងល្អគ្រប់ប្រមគ្រួសារសូមជម្រាបលា